ដកដង្ហើមធំបន្តិចបាទជំរាបសួរបងប្អូនមិត្តភក្តិនៅក្នុងបណ្ដាញទំនាក់ទំនងសង្គម Facebook ទាំងអស់ជាទីគោរពនៅយប់នេះណាខ្ញុំវិលមកជួបបងប្អូនដើម្បីជម្រាបជូនអំពីព័ត៌មានសង្គមសំខាន់សំខាន់ដែលកើតមានឡើងនៅក្នុងប្រទេសយើងហើយថ្ងៃនេះវាមានរឿងថាអស់សំណោចក៏ថាបានរឿងគេហៅថាសោកស្ដាយក៏ថាបានហើយរឿងនេះគឺបងប្អូនពងតាមដានខ្លាំងមួយចំនួនទៅសោកស្ដាយទៅមួយចំនួនទៅខ្លាយទៅជារឿងកំ plaign ឥឡូវនេះសួស្ដីសួស្ដីតោះនិយាយចូលសាច់ការ2ថ្ងៃនេះរឿងដែលក៏កើតនៅលើ Facebook គឺរឿងចៅអធិការវត្តគិរីវងផ្សេងផ្សានភ្នំបាក់លើនៅសង្កាត់អូរអំបិលក្រុងស្រីសុភ័ណ្ឌខេត្តព្រៃមានជ័យផ្ទុះរឿងអាស្រូវរឿងហូបពោតលឹកពោតបៀមពោតអីចឹងទៅហើយមានគៀកកោយជាមួយស្រីស្នែចឹងទៅនឹងរឿងមួយទៅដែលក្ដៅរឿងទី2គឺរឿងចិនមកពីម៉ាកាយនោះមកដល់ស្រុកខ្មែរឆ្លាញ់អាវទាហានពេកយកអាវទាហានយកមកស្រុកពីលើក៏បកកឲ្យមានការតិទៀននៅលើ Facebook ដែរទៅហើយនឹងរឿងផ្សេងទៀតរឿងផ្សេងទៀតចឹងឥឡូវនេះលើកយកករណីរឿងលោកឆាន់ពោតយកមកជំរាបជូនបងប្អូនសិនមុននេះខ្ញុំបាននិយាយម្សាហើយនិយាយរឿងខ្ញុំថាតិចទៀតខ្ញុំត្រូវបរៀនប្រជាជនពីរបៀបហូបពោតគេថារបៀបហូបពោតហូបម៉េចឲ្យវាអើវាមានអនាគតហូបមិនអត់អនាគតណាយើងហូបទៅវាមិនត្រឹមត្រូវតាមបច្ចេកទេសទៅវាខុសវាទៅជានាំទុកដាក់ខ្លួនវាទៅជាខូចអនាគតខ្លួនឯងណាគេនិយាយទៅថាឌឺលោកហ្នឹងមិនឌឺលោកទេលោកគេពោតគេហូបពីចំហៀងឯងពោតគេហូបមិនគេហៅកាហាមមិនកាមចេះកាមចេះឲ្យបវលណាខាងជាបវលគេអត់មានយកទៅញុកចេះហើកណាយកទៅញុកអានឹងខុសបច្ចេកទេសតែខុសបច្ចេកទេសវាមានបញ្ហាណាអានឹងវាមានបញ្ហាហើយអាមួយទៀតពោតគឺត្រូវចាំថ្មងអត់មានលឹកទេណាកណាយើងយកពោតទៅលឹកក៏វាខុសដែរវាអាក្រក់មើលអញ្ចឹងដល់ទៅពេលចៅអធិការវត្តនោះគាត់មានទៅហូបពីចំហៀងដូចគេស្អីណាចេះណាគាត់លេងយកទៅញុកក្នុងមាត់បៀមអរិញដូចបៀមអរិញគេភេទហ្នឹងអញ្ចឹងទៅវាទៅជារឿងមួយគេមើលមកថាវាមិនសមបើសិនជាប្រសក់ឬក៏ខ្ញុំអីបៀមលេងសោចអីអាហ្នឹងមិនសូវអីប្រមាណទេតទៅលោកអរិញទៅបៀមអញ្ចឹងទៅលឹកពោតអញ្ចឹងនេះណាអញ្ចឹងបើឆាន់តាមធម្មតាទៅវាអត់អីទេតយកទៅលឹកយកទៅបៀមអញ្ចឹងវាទៅជាប្រាសចាកធម៌វិន័យបង្កើតជារឿងអាស្រូវផ្ទុះពេញ Facebook ទៅតែយ៉ាងណាក៏អរគុណក្រសួងធម្មការនិងកិច្ចការសាសនាក៏ដូចជាមន្ត្រីជាន់ខ្ពស់សង្ឃទាំងអស់រួមទាំងអាជ្ញាធរខេត្តបន្ទាយមានជ័យនិងអរិញធម្មការខេត្តបន្ទាយមានជ័យដែលបានយកចិត្តទុកដាក់ចាត់វិធានការភ្លាមដើម្បីបន្សាបនៅអារម្មណ៍មហាជនណាដើម្បីគេហៅថាឲ្យមហាជនហ្នឹងមានភាពកក់ក្ដៅគឺត្រូវតែចាប់សឹកហើយចាប់សឹកមកហើយស៊ើបសួរទៅមានប្រវត្តិយ៉ាងម៉េចអីយ៉ាងម៉េចមានរឿងរ៉ាវអីយ៉ាងម៉េចអានោះទុកឲ្យគេស្រាវជ្រាវតទៅទៀតទៅតែចំពោះមុខខ្ញុំចង់ជម្រាបជូនបងប្អូននៅក្នុងបណ្ដាញសង្គម Facebook នៅយប់នេះថាចៅអធិការវត្តស្រលវណ្ណានៅខេត្តបន្ទាយមានជ័យនៅវត្តភ្នំបាក់លើហ្នឹងគឺត្រូវបានចាប់សឹកហើយប្រឹកមិញចាប់សឹកគ្រប់ហើយទៅជាអរិញ
ទៅជាខែតន្តិតហើយន្តិតបណ្ណាណាន្តិតបណ្ណាឯងលងខ្លួនដោយសារស្រីក្មេងណាអូរឿងកើតឡើងហើយហើយក៏ចប់ហើយដែរតើកើតឡើងយ៉ាងម៉េចចប់ឡើងយ៉ាងម៉េចហេតុអីបានកើតឡើងហេតុអីបានចប់យើងមិនដឹងសាវតានៃរឿងពិតទេគ្រាន់តែដឹងថាលោកមានតំណែងតំណងស្នេហាជាមួយស្រីក្មេងម្នាក់ខ្ញុំសូមមិនបញ្ចេញឈ្មោះទេបងប្អូននៅក្នុងបណ្ដាញសង្គម Facebook ស្គាល់អស់ហើយណាយើងកុំបាច់និយាយឈ្មោះទៀតនិយាយតែត្រឹមស្រីក្មេងណាបានណានាងជានាងអ្នករស់នៅប៉ោយប៉ែតអញ្ចឹងមិនដឹងថាតំណែងតំណងជាមួយចៅអធិការវត្តហ្នឹងពីពេលណាមកទេតែតាមមើលរយៈ Facebook របស់នាងនោះគឺហាក់ដូចជាបង្ហាញនៅអំពីការស្នេហាគ្នានឹងមិនមែនតែឥឡូវទេយូរហើយអញ្ចឹងចុងក្រោយនេះប្រហែលជាមានមើលតាមរយៈមើលសាររបស់នាងទេវិភាកសាររបស់នាងទេឃើញនាងសរសេរ status ជាច្រើនបង្ហាញអំពីថាហាក់ដូចជាគូស្នេហ៍នឹងចង់ដោះដៃគូស្នេហ៍ចង់ដោះដៃរហូតដល់នាងប្រមាណថាដោយថាសេះគាត់សេះថាម៉េចនោះខ្ញុំសុំអានតិចនឹងសេះទុកអត់ទេនេះខ្ញុំពាក្យមួយឃ្លានឹងខ្ញុំចាប់អារម្មណ៍នាងសេះមិនធម្មតាដែរមែនទេមែនអត្ថបទហ្នឹងឯងស្ក្រូលមើលបន្តិចខ្ញុំមានពាក្យសម្ដីមួយរបស់នាងដែលខ្ញុំចាប់អារម្មណ៍ហើយធ្លាយរឿងហ្នឹងតែម្ដងធ្លាយរឿងហ្នឹងតែម្ដងនេះជាពាក្យដែលមើលទៅឃើញនេះនាងតំប្រហុសតំផុសទេនេះនាងលីតាតំផុសគេថាបើតម្លៃខ្ញុំលែងមានក្នុងភ្នែកអ្នកឯងនោះតម្លៃអ្នកឯងក៏លែងមាននៅក្នុងភ្នែកខ្ញុំដែរកុំគិតថាខ្ញុំល្ងង់អញ្ចឹងភាសារបស់នាងគឺបានន័យថាបង្ហាញអំពីចៅអធិការវត្តនឹងចង់ដោះដៃតែចង់ដោះដៃនាងត្រូវតែលួងលោមធ្វើយ៉ាងណាឆក់ឱកាសរៀបចំផែនការបំផ្លាញអនាគតលោកតែម្ដងណាតាមរយៈការរៀបចំគណៈតំណងអីយើងមើលឃើញហើយណាមិនស្អីដែរស្អីដែរនាងនេះមកជេរអីដែរនេះប៉រីនេះខ្ញុំមិនមានរឿងទេមកជេរខ្ញុំអត់មានក្មេងស្រីម្នាក់នោះស្អីមកជេរថាសង្ស័យសង្ស្ហាយលោកដែរហ្នឹងអញ្ចឹងទៅនាងនេះយកពោតមកប្រគេនលោកឲ្យលោកធ្វើកាយវិការឲ្យនាងនឹងអ្នកថតឲ្យធម្មតាមនុស្សស្រឡាញ់គ្នាហើយស្មានតែនាងនឹងថតធម្មតាមានអ្នកថានាងនឹងថតយកទៅប្រហោះឲ្យណាថតទៅប្រហោះឲ្យណាដល់យកថតទៅប្រហោះទៅបានបាច់ផ្ងាផឹងក្រោយនឹងហើយបានគេហៅថាក្រោយផ្ទះស្រីស្អាតសិតតែភ្នោអ្នកក្លាហានអ្នកក្លាហានកម្រឆ្លងផុតដំណាក់ស្រីស្អាតអញ្ចឹងទេនេះហើយគឺជារឿងមួយដែលមនុស្សទូទៅមិនថាតែលោកមិនថាតែអីទេគឺត្រូវតែចេះប្រយ័ត្នក្នុងជីវិតរស់នៅក្នុងសង្គមណាជីវិតរស់នៅក្នុងសង្គមឥឡូវនេះព្រឹកមិញនេះពេលដែលកំពុងតែចាប់សឹកនៅក្នុងវត្តផ្អើលក្រឹករែងហ្នឹងគឺម្ដាយនាងបានបំភ្លឺបានបកស្រាយប្រាប់អ្នកសារព័ត៌មានប្រាប់មហាជននៅក្នុងវត្តហ្នឹងនៅក្នុងវិហារហ្នឹងថាកូនស្រីគាត់នឹងត្រូវបានលោកចាប់រំលោភណារំលោភចាប់រំលោភណាអានលឺតិចចុះបងម្ដាយក្មេងស្រីហ្នឹង
ដៃនោះថាលោកចាប់រំលោភតែបងប្អូននៅក្នុងអានឹងថាភាសានឹងជាភាសាដែលគាត់បំភ្លឺគាត់ជាគ្រូសាមួយមានកិត្តិយសខ្លាំងណាស់ខ្លាំងមែនទែនអ្នកនៅប៉ោយប៉ែតហ្នឹងលោកចាប់រំលោភអេដល់ទៅពេលស្ដាប់មើលទៅតាំងម្ដាយទាំងកូនចាប់ដៃគ្នាបំផ្លាញអនាគតលោកហ្មងណាយើងមិនបាច់ថារំលោភឬមិនរំលោភទេយើងមើលដល់សកម្មភាពក្មេងស្រីហ្នឹងឲ្យជាមួយលោកទៅហើយយ៉ាងម៉េចហើយរំលោភរំលោភនៅណារំលោភនៅផ្ទះគាត់ហេអេចុះលោកអីក៏ហ៊ានឡើងទៅលោករំលោភលើផ្ទះគេណាហើយអានឹងរឿងរ៉ាវរបស់គេយើងខ្ជិលធ្វើដឹងតែគាត់ថាគេបំភ្លឺថាថាលោកចាប់រំលោភអីចុះរំលោភកាលពីមិនក៏មិនប្តឹងទៅឯក៏សង្ងំឯសង្ងំឈឹងអញ្ចឹងទី1ទី2យើងស្ដាប់មើលអាសំឡេងដែលគាត់ថតវីដេអូបញ្ជាលោកឲ្យបៀមឲ្យលឹកឲ្យអីពោតហ្នឹងណាយើងមើលទៅគឺថាតើភាសាផ្អែមល្ហែមល្អោកល្អឿនបែបហ្នឹងលោកទៅរំលោភទេខ្ញុំអត់កាន់ជើងលោកទេតែលោកប្រព្រឹត្តខុសធម៌វិន័យជារឿងរបស់លោកហើយតែកុំឃើញលោកខុសធម៌វិន័យហើយប្រម៉ែប្រម៉ូកំហុសខ្ញុំមិនដាក់ឲ្យលោកវាអត់ត្រូវទេអត់ត្រូវទេទុកផ្លូវឲ្យគេដើរផងលោកស្រីហើយនឹងនាងណាទុកផ្លូវឲ្យលោកដើរផងវាអត់មានរំលោភស្អីទេនិយាយឲ្យអស់ព្រោះស្ដាប់ទៅខ្ញុំក៏មានកូនស្រីដែរខ្ញុំមិនចង់និយាយពាក្យអាក្រក់ទេតែគ្រាន់ថាបើមិនត្រូវគ្នាវាគ្មានរឿងចង្កាត់ឡើងទេវាសិតតែពួកមិនទៅភ្នៅមិនមកខ្មោចក្នុងមិនឲ្យដៃខ្មោចព្រៃវាមិនហ៊ានណាអាហ្នឹងរឿងវាអញ្ចឹងកុំមកដេញស្អីឃើញគេជន់មហាជនគេរិះគន់ណាគេមិនមែនរិះគន់លោករំលោភកូនហ្នឹងទេនាងហ្នឹងទេមហាជនគេរិះគន់នៅលើបណ្ដាញសង្គម Facebook គឺគេរិះគន់ទង្វើអសីលធម៌របស់ចៅអធិការវត្តហ៎តែរឿងអាកំបាំងស្រែហានោះគេមិនចង់ដឹងទេតែមកឥឡូវមកបកស្រាយថាគេរំលោភរំលោភវាមិនសមខ្ញុំគ្រាន់ថារំលោភវាមិនសមខ្ញុំអត់ការពារលោកទេប៉ុន្តែក៏យើងត្រូវទទួលស្គាល់អ្វីល្អអ្វីអាក្រក់បែងចែកគ្នាឲ្យដាច់លោកប្រព្រឹត្តខុសធម៌វិន័យណាធម្មការឬក៏ក្រសួងសាសនាឯងគេចាត់ចែងហើយផ្សឹកហើយអីហើយអញ្ចឹងកុំយកបន្ទុកផ្សេងផ្សេងមកដាក់ឲ្យលោករំលោភពីកាលមិនក៏មិនទៅប្តឹងទៅហើយមិនក៏ល្អោកល្អឿនម៉េចហើយចាថតវីដេអូហ្នឹងមិនក៏លោកស្រីហ្នឹងមិនម្ដាយហ្នឹងមិនស្ដាប់ពេលវីដេអូហ្នឹងនិយាយគ្នាយ៉ាងម៉េចខ្លះលោកគិតចង្ងល់ហើយយកដៃបាំងមុខខ្លាចទៀតទាញដៃលោកចាញ់ទៀតអញ្ចឹងបានទៅហៅថាស្រីអសេរពឹសនៅក្មេងឯងតែល្បិចពឹសពុលប្រុសណាបានចូលធ្វើប្រពន្ធហ្នឹងសំនាងផុតលេខហើយហ្នឹងនាងល្អណាស់ក្មួយល្អណាស់ក្មួយបំផ្លាញអនាគតចៅអធិការវត្តម្នាក់ហើយចៅអធិការវត្តហ្នឹងក៏ខុសដែរខុសត្រង់ថាយើងធ្វើជាប្រសង់ធ្វើជាចៅអធិការវត្តហើយទៅនៅកលេសអីទៀតតាក់តងអីទៀតអាហ្នឹងបើនិយាយចាំទៅវាខុសទាំងអស់បើនិយាយអំពីប្រពៃណីទំនៀមទម្លាប់ធម៌វិន័យអីហ្នឹងវាសត្វតែខុសហើយបើយើងនិយាយកំហុសចិត្តខុសហើយតែអារឿងចោទថាចាប់រំលោភចាប់អីនេះវាមិនត្រូវទេមានណាគេជឿគ្មានណាគេស្ដាប់ទេកុំនិយាយឲ្យគេស្អប់កាន់តែច្រើនលោកស្រីត្រូវគិតថាគ្រួសារលោកស្រីកូនស្រីលោកស្រីនេះគេស្អប់ពេញទូទាំងប្រទេសនេះហើយបើទៅនិយាយចោទលោកថែមទៀតគេរឹតតែស្អប់លោកស្រីទៀតលើស្អប់ទៅលោកគ្រួសារលោកស្រីទៀតយីរំលោភគ្រួសារមានមុខមាត់អ្នកសុំទានក៏គេមានមុខមាត់ដែរមិនមែនមានមុខមាត់តែគ្រួសារលោកស្រីនោះទេអ្នករើសអេតចាយក៏គេមានមុខមាត់ដែរគ្មានអ្នកណាអត់មុខអត់មាត់ទេគេខ្ញុំឃើញគាត់បំភ្លឺរៀបរាប់អីណាបកស្រ័យអីអើបកស្រ័យចេះបកស្រ័យទៅសំខាន់គេជឿអត់ខ្ញុំជឿទេខ្ញុំជឿទេជឿទេចឹងទេរឿងលោកនេះគឺជាមេរៀនហើយប្រសង់ប្រតិជនចៅអធិការវត្ត
ដូចជាមន្ត្រីសង្ឃផ្សេងៗហ្នឹងណាបើថាមិនតន់អស់កលេសទេធ្វើមិនចិត្តមិនតន់បានទេកុំទៅបួសលាចាក់សិក្ខាបទតរោគូស្នេហ៍តរោប្រពន្ធតរោអីសិនទៅកុំឲ្យដេញទៅបួសទៅអីហើយរៀនធម៌រៀនអាហើយខ្ញុំទៅថ្វាយអង្គមជាជនទៅថ្វាយអង្គមរាល់ថ្ងៃហើយបែរជាមានដេញកលេសជាប់ពេញតែខ្លួនអញ្ចឹងឃើញស្អីស្អាតមិនបានអញ្ចឹងកើតទេកើតទេកើតទេអេបោកបោកអីទេឥឡូវរឿងវាកើតឡើងហើយហើយវាចប់ហើយគ្មានអីសំខាន់ថតលោកហើយយកមកផុសទៀតទេមានស្អីចប់ហ្មងឥឡូវហ្នឹងពោតហ្នឹងខ្លាយទៅជាអីឥឡូវនេះគេហៅថាពោតនេះឥឡូវនេះខ្លាយទៅជាអាវុធប្រល័យលោកពាក្យលេងសើចនៅពេញនៅក្នុងអារែង Facebook ហ៎ពីមុនគេថាអាវុធនុយក្លេអ៊ែរឬក្របមីស៊ីលជាអាវុធប្រល័យលោកអីហ៎ឥឡូវអត់ទេពោតគឺជាអាវុធប្រល័យលោកដែលអ្នកវិទ្យាសាស្ត្រទើបស្រាវជ្រាវរកឃើញនៅលើវត្តភ្នំបាក់ណាភ្នំបាក់លើក្រុងស្រីសាភ័នណាពោតនេះគឺជាអាវុធប្រល័យលោកថ្មីសាហាវឥឡូវនេះវាមានពាក្យ stroll នោះដល់កហើយគេថាអីអាត្មាផ្អាកឆាន់ពោតសណោយញាតិញោមឈប់យកចង្ហាន់ឈប់យកពោតមកប្រគេនអាត្មាពោតឥឡូវហ្នឹងខ្លាយទៅជាពោតពឹសពលណាក្មេងស្រីម្នាក់សាហាវសាហាវតាំងពីប៉ុណ្ណេះហើយបាទសាហាវតាំងប៉ុណ្ណេះហើយយ៉ាងទេអេវាមិនមានអីត្រូវជាប់គុកទេលោកខុសតែធម៌វិន័យបើតាមខ្ញុំមើលសកម្មភាពរូបភាពហ្នឹងតែរឿងមិនដឹងគ្រាន់តែប្តឹងថាចាប់រំលោភហ្នឹងមកចាប់លោកវិញវាអាចយុតិធម៌សម្រាប់លោកណាឥឡូវសឹកហើយទៅជាអន្តិតហើយអន្តិតវណ្ណាហ្នឹងអន្តិតវណ្ណាសឹកហើយហើយក៏មកដៃយកពាក្យបណ្ដឹងតិចទៅសមត្ថកិច្ចណាទៅយកពាក្យបណ្ដឹងទៅចាប់លោកទៀតហ្នឹងងាប់ហើយឲ្យតែមានពាក្យបណ្ដឹងចាប់ចឹងងាប់ហើយតាំងក៏ប៉ុតត្រូវចាប់នាងហ្នឹងវិញដែលទៅថតលោកបំផ្លាញសាសនាបំផ្លាញប្រពៃណីចឹងចាប់នាងហ្នឹងមិនត្រូវយកវីដេអូទៅធ្វើយកទូរស័ព្ទទៅថតលោកយកមកបង្ហោះយកទៅអីចឹងមានចេតនាទុច្ចរិតល្អពេកនាងហ្នឹងម្ដាយកូនគាត់ថាល្អពេកគ្រួសារមានមុខមានមាត់ពេញប៉ោយប៉ែតពេញប៉ោយប៉ែតឥឡូវល្បីពេញ Facebook ក៏អត់មានអស់មរៀលគេផ្សាយឲ្យតែខ្ញុំហ្នឹងក៏ផ្សាយឲ្យណាខ្ញុំផ្សាយ page ផងខ្ញុំផ្សាយ account ខ្ញុំផងខ្ញុំផ្សាយឲ្យ free មានយកលុយមរៀលទេលើរឿងប្រសងហ្នឹងឆ្លេះប៉ុណ្ណឹងសុំតរឿងចិនចិនហ្នឹងគឺមើលអសររបស់វ៉ែនតានៅវិគិពេកអញ្ចឹងណាចិនហ្នឹងគឺដោះស្រាយចប់ហើយតណារឿងចិនហ្នឹងឈ្មោះចាងចិនស៊ីនអាយុ42ឆ្នាំគាត់ទៅមកពីស្អីគេម៉ាកាវបាន2ថ្ងៃហើយមកទៅគេមិត្តភក្តិគេបានទៅទទួលហើយមិត្តភក្តិហ្នឹងបានឡានហ្នឹងបានឡានពីនាយទាហានណាម្នាក់នោះនៅតបជើងគោកនឹងជួលឬក៏ខ្ចីឲ្យជិះទេលេខខមហ្នឹងអញ្ចឹងអាចិនហ្នឹងគេមកដល់គេឡើងលើឡានហ្នឹងគេឃើញលោកអដែងឧត្តមសេនីយ៍ម្ចាស់ឡានហ្នឹងគេមានអាអាវទាហាននេះពីច្រើនណាអ្នកដែលប្រអួតសាក់ប្រអួតយោះហ្នឹងគេច្រើនតែពួកនៅលើឡានជួនៅលើឡានបរហាញគេហ្នឹងឃើញអានោះឃើញតំណងវាថាអីឯងមកដល់ស្រុកខ្មែរហើយជិះសាឡាអ្នកធំហ៎សាឡានទាហាននេះណាមានសាក់មានអីនៅគេទាញយកមកពាក់ទៅពាក់ឲ្យគេថតគ្នាគេគេយកមកបរហោះហើយគេចង់អួតស្អីបងប្អូនគេនៅនោះណាហ្នឹងហើយអញ្ចឹងទេដល់ពេលបែកធ្លាយពេញ Facebook ទៅក៏កងរាជអាវុធហັດខេតព្រះសេនុស្រាវជ្រាវចាប់យកមកចាប់យកមកដោយសារថាបទល្មើសហ្នឹងវាគាត់ណាពាក់ថតនៅក្នុងឡានវាអត់មានបានចុះដើរទៅណាវាបានទៅធ្វើសកម្មភាពអីខុសច្បាប់ទេក៏គេសុំអប់រំវាឲ្យទៅវិញទៅ
ហ្នឹងហើយហើយមានបងប្អូនខ្លះគេបំភ្លឺប៉ុណ្ណឹងហើយសត្វថាមិនពិតទេអាចិនហ្នឹងវាពាក់កាយមួយពិតមែនហ្នឹងបើពាក់កាយមួយខ្ញុំបាច់ចាប់ធ្វើអីវៃនិយាយឲ្យត្រង់តិចណាធម្មតាដូចខ្ញុំបាននិយាយពីព្រឹកអញ្ចឹងវាឃើញអញ្ចឹងទៅវាយកមកពាក់លេងហ្នឹងហើយវាមិននឹកថាវាមានរឿងចិនហ្នឹងអញ្ចឹងហើយយ៉ាងណាខ្ញុំទទួលស្គាល់ដែរកំពុងសោមចិនច្រើនញ៉ៃញ៉ៃណាបើថាមិនរត់បន្តឹងច្បាប់មិនរត់បន្តឹងការងារព្រួតពិនិត្យទេថ្ងៃក្រោយមានរឿងរ៉ាវច្រើននៅចិននៅកំពុងសោមហ្នឹងចិនច្រើនណាហើយអូតែលបងប្អូនមិនបាច់ទៅទេមិនបាច់ដេកទេអូតែលស្ទើរតែ 100% ដេកនៅបន្ទប់ណាក៏ស្អុយអរិញប្រៃដែរស្អុយប្រៃដែរខ្ញុំតាគេងអូតែលមួយណាក៏ស្អុយប្រៃដែរពេញទាំងអស់ពិបាកទៅណាកំពុងសោមឥឡូវមិនដូចពីមុនទេបើអ្នកមានផ្ទះដេកខ្លួនឯងអីទេតែបើសិនជាទៅដេកនៅតាមអូតែលចប់ហើយស្អុយប្រៃគ្រប់អូតែលទាំងអស់ចុះដឹងស្រាប់ហើយចិនស្ដាច់ជក់ប្រៃហើយលើលោកចឹងរឿងចិននៅកំពុងសោមនេះញ៉ៃញ៉ៃបានញ៉ៃញ៉ៃហើយក៏ឆ្លៀតឱកាសរឿងចិនពាក់អាវតាហ៊ានបើកឡានតាហ៊ាននឹងដែរសូមសំណូមពរអស់លោកតាហ៊ានអើយអស់លោកតាហ៊ានអស់លោកឧត្តមសនីខ្ញុំនិយាយក្នុងជួរឧត្តមសនីព្រោះគ្មានសាក់មួយសាក់ពីរណាយកឡានហ្នឹងទៅឲ្យគេជិះទេមានតែអស់លោកផ្កាយ3ផ្កាយ4ហ្នឹងធ្វើលេខខមឲ្យគេជិះដល់ពេលមានរឿងទៅគេជេរណាគេមានជេរផ្កាយ3ផ្កាយ4ណាគេជេររដ្ឋាភិបាលគេជេរមកដល់សឹកដល់ផាំងលើទេចឹងទេអស់លោកអើយអស់លោកអាណិតស្នាក់ដឹកនាំផងបានផ្កាយបានអីហើយនឹងខំធ្វើអំពើល្អទៅទៅយកស្អីយកឡាននឹងទៅជួលឲ្យចិនឲ្យអីហ្នឹងបានស្អីឲ្យតែគេមើងងាយហ្នឹងរឿងបកគលឯង2 3នាក់ហ្នឹងមកធ្វើឲ្យគេផ្អើលវាយតម្លៃស្ថាប័នកងទ័ពដែលធ្វើឲ្យខូចអធិបុលដល់កងទ័ពស្អីទៅជួលឲ្យចិនមកខ្ញុំធ្វើមេវិញខ្ញុំដេញចោលឲ្យទាំងអស់អាពួកសាក់ចឹងចឹងអីមែនទេហើយយើងអត់មានអំណាចយើងអត់មានអីយើងបានត្រឹមតែមកស្រែកតាម Facebook តិទៀនគេទៅយើងឃើញថាទង្វើរបស់ឧត្តមសនីដែលយកឡានឲ្យចិនជិះហ្នឹងវាមិនត្រឹមត្រូវវាមិនថ្លៃថ្នូរវាមិនថ្លៃថ្នូរចឹងទេល្មមកែហើយអតចរិតអស់លោកនឹងច្រើនណាស់ហើយចិត្តបោះឆ្នោតផងលោកអើយចុងក្រោយនេះរឿងឧត្តមសនីមានច្រើនស្មុគស្មាញស្មុគស្មាញស្មុគស្មាញចឹងទេរឿងនៅកំពង់សោមនឹងចង់បញ្ជាក់ចុងក្រោយថាឡានចប់ហើយចប់ហើយហើយដល់ឡែកម្ចាស់ឡាននេះលោកឧត្តមសនីនឹងទៅតបជើងគោកនឹងអានឹងប្រធានអង្គភាពមេខាងលើគេកំពុងដាក់វិន័យក្នុងកងទ័ពរឿងមកគាត់តែចិនហ្នឹងគេអប់រំមកវាទៅវិញហើយហ្នឹងហើយនេះរឿងដែលខ្ញុំបានដឹងហើយរឿងទី3ទៀតគឺរឿងករណីកុមារីរងគ្រោះបាក់ដៃដោយឡានថយកិនអាឡានផ្លាក់លេខប៉ៃលិនកេរ4ហ្នឹងដែលខ្ញុំស្រែកតាម Facebook ចង់បែងពងកពីថ្ងៃហ្នឹងឥឡូវដោះស្រាយចប់ហើយព្រឹកមិញនេះគឺដោះស្រាយចប់នៅការឡែនកបាចរាចរផ្លូវគោកដោយម្ចាស់ឡានលោកវរៈសនីឯកលោកសាក់5ហើយសាក់ប្រមាណនោះសម្រិតបុត្រាគាត់ទទួលខុសត្រូវសងសំណងលើថ្លៃព្យាបាលកុមារីបាក់ដៃហ្នឹងចំនួន2000ដុល្លារដើម្បីបញ្ចប់នៅការប្តឹងប្តល់គ្នាហើយឪពុកកុមារីហ្នឹងគឺលោកច័ន្ទសំអានទីប្រឹក្សាក្រសួងមហាផ្ទៃហ្នឹងលោកក៏បានព្រមទទួលយក2000ហ្នឹងហើយក៏ព្រមបានធ្វើកិច្ចសន្យាដកពាក្យប្តឹងធ្វើពាក្យស្នើសុំដកពាក្យប្តឹងនិងកិច្ចសន្យាឈប់ប្តឹងផ្តល់គ្នាទៅកន្លែងផ្សេងៗទាំងអស់ចឹងទេឥឡូវកុមារីរងគ្រោះដែលដេករងចាំយុត្តិធម៌មួយខែជាងនេះគឺគាត់ទទួលបានយុត្តិធម៌ហើយហ្នឹងហើយទោះបីថ្លាក់អារែងលុយ2000ហ្នឹងមិនអាចព្យាបាលដៃបាក់ផ្ពាល់របួសស្នាមអីមិនក៏ដោយតែក្រុមគ្រួសារបំពេញបន្ថែមបន្តព្យាបាលទៅធ្វើម៉េចហើយណាមួយលោកយោធាម្ចាស់ឡានកេរ4ហ្នឹងក៏គាត់គ្មានចេតនាមកបុកដែរដោយសារតែក្មេងគាត់ជិះកង់តូចអីលេងពីក្រោយអញ្ចឹងទៅហើយគាត់ថយឡានពីផ្ទះគាត់មកគាត់មិនបានចាប់អារម្មណ៍ណាដល់អញ្ចឹងទៅវាមានការចំណុចទ្វេសប្រហែសបាទបើនិយាយពីកំហុសទៅថាខាងអាណាព្យាបាលក្មេងនោះខុសបន្តិចទៅអត់បានគ្រប់គ្រងកូនទូច
khang bong này bạc lan nó không tích đai đâu thoi lan mau nó ở bàn mư là ngày tại giang na có quạt lan nó tụ rùm chụp này đó sẽ ai bạc bơ này cả khôi khát cả chịu ba là ngày đại chị ca sầm lộp sầm rùa và chọc rồi biến khmai nâng khmai nâng nhưng rương miên miên phân năng ngày nâng nhâm dễ đập phân năng ăn miên dễ tiết đấy ăn miên dễ tiết đấy sầm dễ đập phân năng năng ngày miên bóng ôn xua mà đài miên bởi ly miên nhà video mặc nhóm bởi ly xì và mà nẹ nó chập mình chai chai nam nhiên là về đánh hay vay chập tới át hòm ná bởi lý thì chập cái cài cái giấy vậy và bùa mê nhiên nam mình rừng nhiên nó về mình slow rồi nè tại quả lôi là bạc bộ nạ nhiên nam nâng kì mình kia mà càng là kì mình lôi kì mà càng hai kì rô rương bởi lý thiết kì rô rương bởi lý kì rương nhiên hay bởi lý kì rương nhiên nè sự xì vơ thôi mà nay dương tự liệt vẹp bởi lý thì chạp bộ kì rương nhiên mạch bán kì sự xì vơ sầm khăn kì bằng hai nhà tư sản em kì thạc kì chì bởi lý hay mình chưa kì bởi lý hết tiệm bạc bộ kì mơ tiết nè bị ọc trà bản năng khi ông an tệ tương ta bóng ở đâm sân ấy chuôn ở đơn sân ông ca khách bè xe nụ tổ bóng nhóm khơi mắc nhóm gồm đăng smart phép tại đó bây nhóm chạy qua đồng bên tới thả nấy cứ chia cả đằng này bằng crap cường nhiên độ năm nhiên nó bàn phi cái chọc tội đài nè chẳng tế rương nóng mà anh chị rương vợ ly vậy phải chia chôn tê cứ mộng xảy nhà cường nhiên và trang to tăng môi vợ ly phò mà nà thế cái hót cái đạm mà cái nhò bị cái nhò tới hay miên cái miên bom ôn cái đạm miên nơi về đây nhầm chán cái tranh mà càng bộ nó phải chỉ miên lôi hoa ngay nó liều nó xó xì cường nhiên đấy ấy còn là cái chạm này xó xì cường nhiên sao nó miên mà càng hái bằng học Facebook thế về miên lôi à đánh crusa chân là mơ crusa chân là mơ thọt và ly hái tập học Facebook hay nẹt mơ cái nó Facebook ăn khơi nhá khơi nhặt điện chỉ vừa nó vẫy thôi thợ bạp kê mấy nó về xó xì cường nhiên xó xì cường nhiên vì là trai trai cường nhiên chẳng thế là bom ôn xuống nhóm và đường nắng nhầm chào với đại tẩy chào với đại tẩy nhóm khổ lực ta biết á lực giấy của mấy cái inbox mà trong chờn chờn cái này đây tập về nhóm chạy tới bóng chôn rân bộ bóng chôn rân cọt miếng tận nhẹ tận đong lo một nhóm đá cọ ở bên lẹ nhóm tê hai đường nắng tập bóng có cọt ngò đây ta tập về cọt chạy mới tới ấy và lịch đương nhiên cái bằng grab ta à mỗi nắng đương nhiên á thì tiết nhầm lại chấp nhầm bỏ hói với cái đọ bàn đương nhiên chẳng mẹ chẳng mạch bọn ôn anh rô xì cường nhiên bởi lý chạp ấy mà rô rương bởi chàng bởi lý tiết chẳng bàn đây ta cổ xa nó chưa hợp hiệp thu thiết đây xa cường nhiên này dắng mắt cho lâu rồi sống tốt nhưng mà cháu thế bàn tay quả tha ca pia đồng vư ôn anh rô xì cường nhiên nó kia chạp bàn bán nó ở với mắt hồi hai ta bấm play kia thứ ba bà chia chân bà chia chân này bà chia chân ấy à nông chân là mơ rô xì cường nhiên không hả chẳng bàn tha bọn ôn Facebook dưỡng có mà chấm nốn còn chẳng nái tập tu ban là mà hiên chẳng tới họ hay tập tu ban đi và linh nhâm thái tập tu ban bị cầm chào cua xa kêu nhiên cua xa chân là mơ cua xa kêu nhiên nè họ mà na đấy nhau mình còn thôi đấy bờ hàng xa tại ca cho pro bật cá nơi chập kêu nhiên đấy cứ cua xa nè hai sầm nang ấy và linh kêu nhiên nơi khai tập phong sao nâng nơi về đây nâng slow bà nâng pin đôi khi nhóm vinh cho bằng grab miền nẹ mò đi riêng chứ nhóm bánh bạc lời đua đúng không hay dùm chạp vay nó sao tam khỏi bộ khi nhóm nẹ na ca phía chôn là mơ cứ sao tập bạc bộ chôn là mơ hình chân đàm bây sao tập hiếp nóng cách rọt bạc ca cứ độ lương bánh bằng bạc trương đúng không hay chạm chạp vô tự lành đàm bây ca phía sao tập hiếp bị phố mình trây cường nhiên cửa thân nạ và chôn nóng bánh hạ cửa thân nạ nâng bởi lý cường nhiên tại chọc rọt bạc ca nơi về đây nâng còn slow còn đây to thay ở kia chẳng ạ bà nhóm bọn mình thơ trong thế chỉ nói nhóm thơ ca nhóm thơ trong thế nông cạn này bọn bắt ca một cặp đương nhiên nhà ót phê được cách tranh đằng ở phía phố dương chắc dương cầm nắp một sợi nhà bàn một sợi nhà co một sợi nhà kho bạc phụ na bạc phụ má dương mến tới cho chắc nó chay na dương miên than ca dương miên nặng nghe sập ngắt dương miên ca nghe sai chỉ đâu cho bao lo chắc nhà ót phê được cách ót miên châu mà lục lòn mà này tìm mồi tìm pí nhà nam mà phải chăng đằng ca ăn vật nông cạn bọn bắt ca cứ chắc tổng ngọc lấy cái đương nhiên slow đó, ở chạp bật nhóm chạp tổng ngọt hai bà to đấy, banh bằng bạc trường nó tụng là nông ở sầm lạp ấy, banh bằng bạc trường chạp hai giờ tới cái này
ាហ្នឹងប្រឆាំងនឹងរដ្ឋរាជការប្រឆាំងនឹងពីព្រោះគ្រឿងញៀនគឺករណីពិសេសដែលប៉ូលីសមានសិទ្ធិក្នុងការការពារខ្លួនណាឥឡូវទៅថតប្រហោះវាយប៉ូលីសសិទ្ធិប៉ូលីសនឹងប្រើវាយប្រជាជនអីណាទៅឆ្កុយអញ្ចឹងទៅទៅឆ្កុយអញ្ចឹងទៅចឹងគ្រួសារហ្នឹងនៅវារិញហ្នឹងគេល្បីគ្រប់គ្នាថាគ្រួសារអ្នកមានពួកឯងចង់ឡងប៉ូលីសវិញប៉ូលីសទៅចាប់គ្រឿងញៀននឹងសំណាងចេះមានផុសតាងអត់ផុសតាងវិញប៉ូលីសនឹងងាប់ទៀតចឹងបានថាមិនឲ្យតែឃើញ Facebook មកឲ្យដល់គ្រួសារជនល្មើសយុទ្ធភ័ក្រគាត់នេះដែរអូអានឹងគេចាប់បានមួយអូណារឿងនៅក្នុងក្រសួងមហាផ្ទៃហ្នឹងអាតងោលចុះមិនស្ដាប់ពីលើវិញខ្ញុំបានបំភ្លឺពីលើមកហើយចាប់បានខ្ញុំចង់មើលខមមិនមើលខមមិនហ្នឹងខ្ញុំដូចលែងចង់និយាយតាំងពីដើមតើមមកពីលើមកអត់ស្ដាប់រឿងវាយយុវជននៅវារិញហ្នឹងគឺជាករណីបង្ក្រាបជនល្មើសគ្រឿងញៀនណាអ្នកដែលគេចាប់ទៅហ្នឹងជនល្មើសរកស៊ីគ្រឿងញៀនហើយគ្រួសារគេហ្នឹងមករារាំងក្នុងសំណាងហើយប៉ូលីសវារិញហ្នឹងស្លូតទៅប៉ូលីសកងសោមស្លូតទៅប៉ះប៉ូលីសផែកម្ដងបាញ់ដួលបាត់ហើយពីព្រោះគ្រឿងញៀនគ្រោះថ្នាក់ណាបើយើងមិនគ្រប់គ្រងស្ថានភាពបានទេជនល្មើសបាក់ពួកជនល្មើសអាចបាញ់មកយើងវិញបានភ្លាមៗហ្មងអោះពីព្រោះគេរកស៊ីគ្រឿងញៀនគេតាំងខ្លួនរួចហើយគេអត់ខ្លាចប៉ូលីសទេគេតតាំងគ្រប់បែបយ៉ាងទាំងអស់ធ្វើសមត្ថកិច្ចប្រឈមខ្លាំងណាប្រឈមខ្លាំងអញ្ចឹងទេបងប្អូនក៏មានការយល់ច្រឡំមិនមែនប៉ូលីសណាទៅវាយប្រជាជនទេគឺអាមួយហ្នឹងវាជាមុខសញ្ញារកស៊ីគ្រឿងញៀនរកស៊ីគ្រឿងញៀនអូអានោះនៅណាខ្ញុំឃើញគេផុសដែរតែខ្ញុំអត់ដឹងច្បាស់នេះរឿងពេលអឹមណាបាញ់ស្វឹងស្រែបាញ់គេងប់នេះបាញ់ទៅងប់ក្មេងស្រីម្នាក់នោះចាំបងប្អូនណាដឹងរឿងលំអិតផ្ញើឲ្យខ្ញុំផងស្អែកខ្ញុំនិយាយឥឡូវនេះខ្ញុំដឹងរឿងមិនច្បាស់និយាយអត់បានរឿងដែលយើងដឹងមិនច្បាស់យើងនិយាយអត់បានទេណាតែនិយាយទៅគេរករឿងយើងប្រឹងយើងចឹងទេខ្ញុំសូមមានមតិប៉ុណ្ណឹងយប់ហ្នឹងសូមអស់ហើយសូមជូនពរបងប្អូនជួបតែសំណាងល្អគ្រប់គ្នាហើយធ្វើអ្វីដែលស្របច្បាប់ដែលត្រូវច្បាប់រស់នៅក្នុងសង្គមគ្រប់ច្បាប់គ្រប់បញ្ញាធម៌កុំប្រឆាំងគេកុំប្រឆាំងច្បាប់ហើយធ្វើអ្វីឲ្យត្រឹមត្រូវរស់នៅជិតខាងឲ្យចេះយោគយល់គ្នាអត់អោនគ្នាបើបោតាមផ្លូវក៏ចឹងដែរអធិស្ឋានឲ្យគ្នាទៅវិញទៅមកអាហ្នឹងបានយើងសុខតែយើងចង់ខ្លាំងគេក៏ចង់ខ្លាំងប៉ាំងដាក់គ្នាហើយខ្ញុំអត់ទេឥឡូវនេះបើនិយាយពីមកផាថា5 10ឆ្នាំ20ឆ្នាំមុនកាចណាស់ឥឡូវនេះកាចតែសំដីនៅលើ Facebook ទេតែសកម្មភាពជាក់ស្ដែងអត់ទេកាចតែនៅលើ Facebook ឯងកាចតែសំដីឥឡូវនេះហត់អីទេហត់ថ្ងៃទល់ទូរស័ព្ទឥឡូវយប់ឡើងដេកបាត់ទូរស័ព្ទពួកព្រោះប្រជាជនខ្លះអ្នកខ្លះអត់សុជីវធម៌បងប្អូនគិតមើលសមអត់ធ្វើបាបខ្ញុំពីដណ្ដប់ក៏ទេម៉ោង1ក៏ទេម៉ោង2អាធ្រាត្រក៏ទេម៉ោង3ក៏ទេយើងគិតមើលដូចលេខម្សិលមិញឯង0 92ការ៉េ4ប្រហែលទេមកខ្ញុំកដាអាធ្រាត្រម៉ោង2កន្លះយើងគិតមើលហើយចុះក៏អត់មានគួរឆោះអញ្ចឹងអ្នកទេហ្នឹងនិយាយត្រង់មិនមែនមើលងាយអ្នកទេមកទេប៉ុន្តែហួសចិត្តហ្មងខ្ញុំមួយថ្ងៃលើកទូរស័ព្ទឡើងក្តៅក្បាលហើយទេមកនេះទេអត់មានយុគយល់ហ្មងអាម៉ោងដេកក៏មិនអោយនិយាយចាំហាក់ដូចជាខ្ញុំអង្គុយចាំតែទទួលគាត់ហ្មងតាមើលសនុំពអស់លោកអ្នកទេមកខ្ញុំពឹងពាក់ខ្ញុំដឹងថាអស់លោកមានទុកហើយទេមកខ្ញុំទទួលប៉ុន្តែអាណិតខ្ញុំឲ្យខ្ញុំមានពីពេលដេកខ្លះផងលោកអើយពី10កន្លះ1 2ម៉ោង1ក៏ទេមកហើយយប់នេះម៉ោង9ថា9ថាម៉ោង9នេះចុះក្រោមហ្នឹងអីណាអា2 10យប់ម៉ោង1ម៉ោង2ម៉ោង3ម៉ោង4ម៉ោង5ទេរហូតចាយចុះទេម្លឹងហើយអត់ដេកអត់ពួនទេអីខ្ញុំចេះតែគិតថាអ្នកទេយប់អញ្ចឹងទេរឿងអីវាអាចមានទី1អ្នកខ្លះវាមានរឿងបញ្ហាគ្រោះថ្នាក់ឬក៏មានបញ្ហាអីឬយ៉ាងម៉េចតែខ្ញុំអត់លើកទេឥឡូវហ្នឹងទីទៀតដាក់ blacklist ហើយសុំទោសទេចូលមិនដឹងទេតាក់ទងគ្នាតាម Facebook មកមើលឃើញប៉ុណ្ណាជួយបានប៉ុណ្ណាជួយប៉ុណ្ណឹងខ្ញុំម្នាក់ឯងបងប្អូនហើយទូលផែនដីអត់រួចទេទូលអត់រួចទេប
ានតែរួមចំណែកជួយបានតាមលទ្ធភាពมันអាចមានពេលណាទៅទទួលទូរស័ព្ទហើយទៅជួបបងប្អូនទៅដោះស្រាយចេះដោះស្រាយចុះអស់អត់អស់ទេច្រើនណាស់មួយថ្ងៃមួយថ្ងៃឥឡូវខ្ញុំគ្មានទទួលទូរស័ព្ទណាមកទេមកច្រៀងឲ្យស្ដាប់អបអសាទរស្អីទេទេមកមានតែទឹកភ្នែកទឹកសបោពេញទូរស័ព្ទហ្នឹងបានន័យថាតាជាខ្ញុំមួយថ្ងៃមួយថ្ងៃទទួលដល់បណ្ដឹងទុកសោករបស់ប្រជាជនបាទទួលច្រើនណាស់តែមិនដឹងធ្វើម៉េចយើងបានដាក់ខ្លួនដាក់កាយបម្រើប្រជាជនទៅតាមឆន្ទៈរបស់យើងទៅតាមការស្ម័គ្រចិត្តចឹងទៅហើយយើងមិនរារែកទេនៅបន្តតែសូមឲ្យអ្នកអស់លោកពឹងពាក់ខ្ញុំហ្នឹងបងប្អូនពឹងពាក់ខ្ញុំហ្នឹងអាណិតខ្ញុំមកខ្ញុំសម្រាប់ខ្លះផងលោកអើយទេមកអត់មានយកយល់សោះហ្មងខ្ញុំមិនចង់ហែកដាក់លេខនៅលើហ្នឹងទេទេមកអាទេមកម៉ោង2:10ម៉ោង1ម៉ោង2ម៉ោង3ម៉ោង4ហ្នឹងទេទៅស្អីលោកឲ្យលោកអសន្នអីទោះបីខ្ញុំមកក៏មិនដឹងខ្ញុំទៅតាក់ទងពីណាដែរហើយបាទហ្នឹងហើយឥឡូវខ្ញុំសូមមានមតិប៉ុណ្ណឹងចុះខ្ញុំអរគុណណាស់បងប្អូនទាំងអស់គ្នាជម្រាបលា